ួរសម្ដែងស្រីឆ្នើមបានទៅលើកញ្ញាស៊ិនយូប៊ីនរឿងតម្លៃស្នេហ៍វ៉ាអបអសាទរខ្សែភាពយន្តឆ្នើមបានទៅលើរឿងតម្លៃស្នេហ៍អបអសាទរខ្មែរមេគង្គលោកអ្នកអាចទស្សនារឿងតម្លៃស្នេហ៍នៅគ្រប់រោងភាពយន្តទាំងអស់នេះហើយគឺជាជីវិតថាវីហើយនេះទូសាក់ខ្ញុំបានពួកយើងមិនគ្នាសំណងអីកូនត្រូវតែរៀបការរៀបការមានរង្វាន់ភាពយន្តឆ្នើមឯងត្រូវរងអ្នកបន្លំជាសភានិកាបន្លំខ្លួនធ្វើជាសងសាបងណាគួរទេខ្ញុំមកអារនីមិនមែនសភានិកាទេ2000ដុល្លារលោកព្រមឬក៏មិនព្រមកញ្ញាស៊ីនយូប៊ីនបានទទួលពានរង្វាន់តារាសម្ដែងឆ្នើមលោកពេញចិត្តមនុស្សស្រីបែបណារៀងស្វែរៀងសិចស៊ីហើយធាត់ប៉ុន្មានទេយកលុយលោកឯងវិញនឹងពានរង្វាន់ជ័យលាភី2ផ្សេងទៀតធ្វើអីដែរក្នុងធនាគារជិះអ្នកឲ្យគេជ័យលុយមែនទេធ្វើការនៅធនាគារណាដែរសុំទឹកញ៉ាំបន្តិចអ្នកមីងនេះគឺជាឆៃយ៉ាជាស្រីរុស្រាបៀពីគឺជាការពុតគឺនេះនឹងជិះទូកចេញពីកំពង់សោមគឺទៅរៀបការតម្លៃស្នេហ៍ចាប់បញ្ចាំងនៅគ្រប់រោងភាពយន្តទាំងអស់ចាប់ពីថ្ងៃទី18ខែមករានេះតទៅ